เรียบชั่วลูกตาបាទជំរាបសួរគុណបាទអញ្ចឹងលោកតាប្រាសាទនេះឈ្មោះថាប្រាសាទអីគេលោកតាប្រាសាទពនាងសក់ក្អូបប្រាសាទព្រះនាងសក់ក្រអូបបាទទៀតបងប្អូនទាំងអស់គ្នារឿងដែលលោកតាគាត់និយាយប្រាប់នេះគឺជារឿងព្រេងនិទានដែលពាក់ព័ន្ធនឹងរឿងប្រាសាទនេះពនាងសក់ក្អូបបាទពាក់ព័ន្ធនឹងរឿងប្រាសាទព្រះនាងសក់ក្រអូបនេះបងប្អូនគ្រប់ទីតាំងប្រវត្តិសាស្ត្រនៅក្នុងប្រទេសកម្ពុជាយើងទាំងអស់គឺតែងតែមានរឿងព្រេងនិទានរបស់ទីតាំងកន្លែងនោះរៀងខ្លួន បាទដូច្នេះបងប្អូនទាំងអស់គ្នាស្ដាប់ការបកស្រាយរបស់លោកតាដូចតទៅខ្ញុំលើកហត្ថថាប្រណមសូមអធិស្ឋានអត់ទោសលោកម្ចាស់ទឹកម្ចាស់ដីបរមីនិងទេវតាក្នុងនោះមានទូបរមីប៉ុន្មានដានសក់ក្អូបទូបរមីដាច់ពីយ៉ាងកោផងដែរទានយើងខ្ញុំបានបរិយាយខុសឆ្គងពាក្យសម្ដីសូមព្រមានដានសក់ក្អូប3ដាពីយ៉ាងកោអធិស្ឋានអត់ទោសបដល់យើងខ្ញុំពុកកូនចង់សួរដឹងក្នុងផ្ទៃរឿងព្រមានដានសក់ក្អូបនឹង3ដាពីយ៉ាងកោដបងនោះនៅឯណាទេណាអញ្ចឹងខ្ញុំសូមចាប់ផ្ដើមបរិយាយដូចតទៅសូមអធិស្ឋានផងទៀតបាទតែដបងនោះខ្ញុំឃើញជាភូមិមួយក្បាលគេស្ដីអំពីពនាងសក់ក្អូបនឹងដាច់ពីយ៉ាងកោដបងមិននៅនេះទេទៀតនៅភ្នំដងរែកទេភ្នំដងរែកបាទភ្នំដងរែកតែសម័យថ្ងៃមួយពនាងយ៉ាងចុះពីប្រាសាទចុះទៅស្រង់ទឹកភាពដូចយើងនឹងទៅបឹងអញ្ចឹងណាបាទអញ្ចឹងពនាងក៏យើងចុះទៅស្រង់ទឹកក៏យកដៃច្បូតសក់ក៏ជ្រុះសក់ពីសរសៃទៅលើទឹកហ្នឹងអញ្ចឹងសក់មួយសរសៃក៏អូបមកយកជុំវិញប្រកាយពនាងក៏អូបមកយកដែរនិយាយពីរឿងកងពលសៀមគេយាមតាមព្រំដែនហ្នឹងក៏សក់ហ្នឹងក៏ដណ្ដែតទៅនិយាយពីរឿងកងពលសៀមគេឃើញសក់នោះក៏អូបចម្លែកក៏គេយកទទួលស្ដេចសៀមគេតតឃើញហើយគេបញ្ជាឲ្យកងពលឲ្យមករមម្ចាស់សក់មើលអញ្ចឹងណាកូនណាបាទអញ្ចឹងកងពលគេមករមម្ចាស់សក់ក៏ឃើញនៅភ្នំដងរែកអញ្ចឹងក្រោយមកកងពលស្ដេចសៀមគេបញ្ជាឲ្យមកចាប់ពនាងសក់ក្អូបហ្នឹងណាបាទប៉ុន្តែពេលនោះតបស្ដេចប្រយ៉ងក៏នៅទីនោះដែរក៏ឮសូរសំឡេងគេស្ដេចសៀមគេបញ្ជាមកចាប់ហ្នឹងក៏តបដៃប្រយ៉ងក៏បន្ទូលថ្វាយដៃប្រយ៉ងថាយើងនៅនេះអត់បានទេពួកសៀមមកចាប់យើងឥឡូវហើយអញ្ចឹងក៏ដៃប្រយ៉ងក៏មានព្រះបន្ទូលថាអញ្ចឹងយើងនៅនេះអត់បានទេដល់យើងភៀសខ្លួនចេញអញ្ចឹងណាយើងគ្មានកម្លាំងទប់ទល់អូភៀសខ្លួនពីភ្នំដងរែកបាទភៀសខ្លួនមកពីភ្នំដងរែកប៉ុន្តែមុននឹងស្ដេចប្រយ៉ងកោចេញដំណើរមកក៏លើកហត្ថថាប្រណមទី1យើងធ្វើដំណើរតាមផ្លូវឲ្យបានសុខទី2កុំឲ្យកងពលសេនាសៀមតាមតន់អញ្ចឹងណាទី3យើងខ្ញុំបានទៅដល់ណាមានទួលសមត្ថភាពអាចរស់នៅបានក៏ធ្វើវិធីទីកោសក់លាមកលាពាកអញ្ចឹងណាអញ្ចឹងនិយាយដំណើរមកដល់មកទៀតអញ្ចឹងដាច់ប្រចាំកោក៏ធ្វើដំណើរតាមផ្លូវមកកងពលសៀមក៏តាមប៉ុន្តែចលុះផ្លូវគ្នាតបដាច់ប្រចាំមកផ្លូវកើតតបសៀមក៏មកផ្លូវលិចជាលុះផ្លូវគ្នាអញ្ចឹងដាច់ប្រយ៉ងក៏ធ្វើដំណើរមកឆ្ងាយមកជួនដំណើរពេលនោះណាមកកាត់នៅស្រុកត្រាំកក់យើងនេះស្រុកត្រាំកក់យើងមកស្រុកត្រាំកក់យើងនេះបាទតែមកដល់ហ្នឹងក៏ដល់ជួនពេលដំណើរនោះក៏ឈ្គមផ្ទះបាញ់បាក់ចង្កូតជប៉ុនមកខាងធ្លាយមកខាងអញ្ចឹងដាច់ប្រយ៉ងក៏លើកហត្ថថាប្រណមស្នើសុំថាឲ្យលោករៈទឹកឲ្យឈប់ភ្លៀងឆ្កទៅផ្ទះបាញ់ទៅយើងនឹងធ្វើចំវាយថ្វាយអញ្ចឹងពេលនោះក៏ឆ្កភ្លៀងផ្ទះអីក៏ឈប់បាញ់ភ្លាមទៅក៏ស្ដេចប្រយ៉ងហ្នឹងងាកទៅភូមិហៅភូមិចៅនៅឃុំលីបូអញ្ចឹងណាលីបូឃុំលីបូមានដល់បាទមានដល់សប្តាហ៍ថ្ងៃបាទនៅដល់មកសប្តាហ៍ថ្ងៃនេះអញ្ចឹងស្ដេចប្រយ៉ងក៏ធ្វើចំវាយថ្វាយហើយក៏ចេញដំណើរមកជប៉ុនមួយបាក់ចង្កូតជប៉ុនមួយក៏ធ្លេធ្វើដំណើរមកដល់តាមផ្លូវក៏ជួបទួលច្បូវមួយក៏កងពលយកច្បូវទៅញុកអាធ្លុះធ្លេអញ្ចឹងណាបាទអញ្ចឹងធ្វើដំណើរមកតទៅមុខទៀតមកដល់នេះភ្នំផ្ទះជើងភ្នំផ្ទះបើទៅឃើញបាទភ្នំរន្ទះបងបាទអញ្ចឹងបានគេហៅភ្នំផ្ទះដល់ពេលហ្នឹងច្បូវពនាងមកដល់ហ្នឹងផ្ទះបាញ់ក៏រសាត់ច្បូវទៅដល់នៅភូមិលងទៀនណាបានគេហៅភូមិលងទៀនដល់ឥឡូវពោះពនាងដុតទៀនដុតធូបបានថាបើសណាជាកងពលសៀមតាមមកឲ្យផ្ទះបាញ់លេចលងអស់អ
អញ្ចឹងក៏ពេលនោះក៏កងពលគេតាមមកដល់កន្លែងហ្នឹងកន្លែងចលងហ្នឹងរាប់សែនអ្នកក៏ម្ចាស់បាញ់លិចលងចពោសៀមងាប់អស់ទៅ បាទលោកតា អញ្ចឹងក៏ពនាងហើយនឹងស្ដេចប្រយ៉ាងកោភៀសខ្លួនឡើងមកដល់ភ្នំហ្នឹងក៏ធ្វើជាប្រាសាទធ្វើជាផ្ទះថាអញ្ចឹងទីលំនៅអញ្ចឹងណា បាទលោកតា អញ្ចឹងក៏ធ្វើរួចហើយក៏ធ្វើពិធីកោសក់លេមាត់លេពាក់បានគេហៅស្ដេចប្រយ៉ាងកោតាំងពីនោះមកណា អូយើងកាត់កោសក់ កោសក់លេមាត់លេពាក់ លើមាត់លេ ពង ពេក កាលរៀបចេញមក សុំកាត់ប្រសាសន៍លោកតាបន្តិចអញ្ចឹងមានន័យថាមកដល់ហ្នឹងទៀនរលំរន្ទះបាញ់ ផ្ទះបាញ់ នៅកន្លែងហ្នឹងលិចសំពៅរន្ទះបាញ់សៀម ផ្ទះបាញ់សៀមចេះផ្ទះបាញ់អញ្ចឹងបើកណ្ដែតចពោពនាងទៅដល់គេហៅសពថ្ងៃហ្នឹងហៅភូមិលងទៀនបានភូមិលងទៀនភូមិគេណា បាទ ភូមិលងទៀនហ្នឹងពួកអីបានគេហៅភូមិលងទៀនពួកពនាងដុតទៀនដុតធូបបានថាបើសិនណាជាកង់វល់សៀមតាមមកឲ្យម្ចាស់បាញ់លិចលងអស់ទៅជួនដំណើរពេលនោះកង់វល់សៀមមកដល់ខាងលិចបឹងអង្គអីបឹងអីគេបឹងចិនហ្នឹងម្ចាស់បាញ់លិចលងអស់រាប់សែនអ្នកកង់វល់សៀមងាប់ខ្ទេចទីទាំងអស់ បាទ អញ្ចឹងក៏ពនាងរំអិលចពោមកដល់កន្លែងភ្នំហ្នឹងកាលពីដើមអត់មានហៅប្រយ៉ាងទេពោះហៅភ្នំអីទេផ្លេចហើយរឿងហ្នឹងអញ្ចឹងក៏ដាច់ប្រយ៉ាងកោមកធ្វើជាប្រាសាទធ្វើជាអីចឹងទៅព្រះអង្គស្ដេចប្រយ៉ាងកោគង់នៅក្នុងនេះប្រាសាទពនាងសក់ក្អូបឲ្យពនាងសក់ក្អូបមកគង់ហ្នឹងហើយមួយទៀតនៅប្រាសាទក្នុងក្រមប្រាសាទកូនប្របាទដៃខ្លី ប្របាទដែរខ្លី បាទអញ្ចឹងសូមនិយាយតទៀតជាស្រ័យអញ្ចឹងក៏បានរស់នៅរយៈពេលយូរអង្វែងមកបាទទាំងកងពលសៀមស្ដេចសៀមហ្នឹងមកតោះយើងមិនប្រមាថខាត់ទៀនប៉ុន្តែយើងហៅដាច់សៀមទៅចោះណា បាទ បាទអញ្ចឹងគេមិនតាន់អស់ចិត្តអស់ថ្លើមគេបើជាកងពលណាដែលមកយកពនាងសក់ក្អូបបានគេឲ្យរង្វាន់ បាទ ប្រហែលជាលើកបនសាក់យ៉ាងអញ្ចឹងណា បាទ អញ្ចឹងកងពលសៀមគេមកលើកក្រោយគេមិនធ្វើសឹកចង្គ្រាមទេគេបោះចពោមកគេបោះយុទ្ធការនោះប្រយុទ្ធការយើងកើត ប្រយុទ្ធការស្រុកកោះអណ្ដែតបាទ បាទហ្នឹងហើយអញ្ចឹងបោះយុទ្ធការនោះគេបដាច់ចពោមកមកលេងភ្លេងហ្នឹងចន់ជុំនេះលេងលបែងដូចយើងឥឡូវយើងថាល្ខោនអញ្ចឹងទៅណា បាទ អញ្ចឹងក៏វិជារះទៅមើលឈូឆអញ្ចឹងទៅក៏ភ្លួយមាត់ថាអើយលបែងគេល្អមើលណាស់ចម្រៀងគេក៏ពិរោះកាយវិការគេក៏ល្អមើលអញ្ចឹងក៏ភ្លួយមាត់លឺដល់ពនាងក៏នឹកឃើញអបសុកអញ្ចឹងចង់ទៅមើលគេមួយគេឯងអញ្ចឹងដែរណាអញ្ចឹងពនាងយាងទៅកលសុំស្វាមីជាប្តីស្ដេចប្រយ៉ាងកោថាយើងចង់ទៅមើលលបែងគេឬគេថាលបែងហ្នឹងល្អមើលណាស់អញ្ចឹងស្ដេចប្រយ៉ាងកោមិនថាទេមិនថាព្រះនាងហ្នឹងតូចចិត្តបាទតូចចិត្តក៏យាងមកវិញប្រាប់ម្នាងកងពលហែហមអមដំណើរពនាងហ្នឹងទៅមើលលបែងគេអញ្ចឹងណាអញ្ចឹងកងពលគេឃើញពនាងយាងទៅគេទទួលសន្តារកិច្ចគេដាក់តុកៅអីអញ្ចឹងទៅពនាងគង់ក៏ចាប់ផ្ដើមគេលេងលបែងអញ្ចឹងពនាងតោតមើលអញ្ចឹងទី1គេបញ្ជានេះជាម៉ូរបស់គេដែរណា បាទ គេបញ្ជាឲ្យលេងភ្លេងលោមនាងដល់លេងភ្លេងលោមនាងហើយក៏លេងភ្លេងឆើតដល់លេងភ្លេងឆើតហើយក៏លេងចពោថៃអញ្ចឹងចាប់ផ្ដើមរឿងលេងចពោថៃជាម៉ូរបស់គេចពោថៃទៅឆ្ងាយទៅនិយាយពនាងសក់ក្អូបងាកមើលក្រោយចេញផុតពីភ្នំថ្ងៃក៏ចង់អស់អសដងគាត់ដែរនិយាយរឿងកងពលសៀមគេចាប់បញ្ជូនមនុស្សម្នាងនឹងកងពលហែហមអមដំណើរពនាងមកយកមកបញ្ជូនមកវិញមកក៏យកតែពនាងម្នាក់ឯងទៅដល់ស្ដេចសៀមគេឃើញហើយគេមិនតាន់ត្រូវការអីទេគេបញ្ជាឲ្យជាងស្តង់ប្រាសាទមួយនៅកណ្ដាលទីក្រុងមិនប្រាសាទហើយក៏ឲ្យពនាងយាងទៅផ្ទុំទៅគង់លើហ្នឹងបាទហើយសម័យថ្ងៃមួយនោះស្ដេចគេចង់បៀតបៀននោះក៏យាងទៅក៏ស្ដេចឈាមយាងទៅដល់កិនទៅដល់ចិត្តប្រាសាទក្តៅក៏ហាយចូលមិនចិត្តមិនបានចូលចិត្តមិនបានបាត់ចិត្តថយមកកយបន្តិចទៀតនិយាយពីរឿង
ប្របាទដៃខ្លីជាកូននោះនឹកកង្វល់នឹកឃើញប្រមេតដាអញ្ចឹងណាឡើងតកលសួរបបីថាបាត់ម្ដាយប្រមេតដាទៅឯណាមកណាអញ្ចឹងទៅក៏ស្ដេចព្រះអង្គរាប់រៀបតាមដំណើរទៅនោះក៏ប្របាទដៃខ្លីជាកូននោះក៏ស្វែងគុំសុំទៅតាមរម្ដាយជាម៉ែជាប្រមេតដាអញ្ចឹងណាឯស្ដេចព្រះអង្គក៏មានព្រះបន្ទូលថាកូនឯងទៅម្នាក់ឯងអញ្ចឹងទោះបីតែជួបម្ដាយកូនឯងក៏ពិបាកយកមកដែរអញ្ចឹងកូនឯងរងចាំ2-3សប្តាហ៍សិនចាំប្របីដានរៀបចំកងពលបានទៅឲ្យហមអមដំណើរចាំកូនឯងចេញដំណើរអញ្ចឹងដាក់ប៉ុណ្ណឹងសិនណាអូនបាទនិយាយប្របាទដែរខ្លីក៏រងចាំ2-3សប្តាហ៍ក៏ស្ដេចប្រយ៉ងរៀបចំបានកងពលណាគេខ្សែមកខ្សែពលនៅបៀតពាំងត្រង់នោះតង់កន្លែងប្រទេសរៀបបានមកកងពលប្រាប់កូនថាកូនឯងចេញដំណើរទៅចាស់បានហើយអញ្ចឹងកូននឹងប្របាទដែរខ្លីជាស្វែងគុំលេបបីដានឹងទៅធ្វើដំណើរអស់2-3សប្តាហ៍ទៅដល់មានកោះមួយនៅចិត្តនគរសៀមហ្នឹងណាក៏ផ្ដែផ្ដាំកងពលថាអ្នកឯងនៅនេះហើយបើកាលណាយកអ្នកឯងឈូឆារួមម្ដាយមិនឃើញអញ្ចឹងណាអូនអញ្ចឹងក៏ផ្ដែផ្ដាំហើយប្របាទដៃខ្លីជាកូនហ្នឹងក៏លេចវាលជុលព្រៃចដើរទៅទទួលពេលនោះក៏ឃើញប្រាសាទមួយអញ្ចឹងក៏ប្របាទដៃខ្លីជាកូនហ្នឹងក៏ដើរទៅដល់មុខប្រាសាទហ្នឹងហើយថយមកក្រោយបន្តិចបណ្ដៀងចောက်ក្អមនៅគង់នៅលើប្រាសាទហ្នឹងចេះតែបែរមុខបោះត្បូងមកទទួលប្របាទដៃខ្លីជាកូនទៅដល់ក៏សម័យនឹកឃើញថាបរោះកំឡោះមកពីណាទេហើយប្របាទដៃខ្លីឃើញប្រមេតដានៅក្នុងប្រាសាទហ្នឹងក៏មិនដឹងថាម្ដាយដែរថាកូនកំមុំបរទេសអញ្ចឹងណាអញ្ចឹងថាជាកូនកំមុំរបស់ប្រទេសសៀមបាទថាកូនកំមុំគេទេមិនមែនថាម្ដាយទេអញ្ចឹងដល់ពេលនោះពនាងចរចាពីលើប្រក្រមថាអ្នកឯងមកថ្មហ្នឹងមិនបានសម្រេចទេអ្នកឯងលាក់ខ្លួនពួនអាត្មាចាំប្រតិឆ្ងាត់ចាំអ្នកឯងមកអញ្ចឹងក៏បាទដៃខ្លីជាកូនហ្នឹងលាក់ខ្លួនពួនអាត្មាដល់រាត្រីប្រហែលជាម៉ោង2 10ក៏ម៉ោង1អញ្ចឹងណាទៅដល់កន្លែងសន្យាគ្នាហ្នឹងក៏ឲ្យមកឲ្យតំណែងក៏ពនាងយាងចុះមកទទួលប្របាទដៃខ្លីជាកូនហ្នឹងអត់ដឹងថាកូននេះថាកំឡោះដតីពីណាមកអញ្ចឹងណាបាទយល់ហើយបាទយកទៅដល់ឡើងទៅដល់ប្រាសាទហ្នឹងក៏សហាយស្មន់គ្នានៅពេលនោះទៅបាទអញ្ចឹងណាអូនអញ្ចឹងប្របាទដៃខ្លីនឹកឃើញក្នុងចិត្តថាអញមកនេះមករួមម្ដាយឥឡូវមេជួបសង្សារអញ្ចឹងអញឥឡូវមិនដឹងយកសង្សារទៅណាទេអញ្ចឹងមានយកមកផ្ញើនឹងកងពលវិញចាំមើលទៅរួមម្ដាយអញ្ចឹងយកមកដល់ការសំកាត់ប្រសាសន៍បន្តិចអញ្ចឹងមានន័យថាជួបម្ដាយហើយយកម្ដាយហ្នឹងមកផ្ញើនឹងកងពលបាទជួបម្ដាយហើយមិនដឹងជាម្ដាយទេណាបាទមិនដឹងម្ដាយទេដល់យកមកផ្ញើដល់កងពលគេឃើញស្គាល់ថាម្នាងតក្អប់ហ្នឹងធ្លាប់បង្រើពីមុនមកណាគេលុតជង្គង់ថ្វាយគុំគ្រប់គ្នាទៅបានប្រមេតដាសក្អប់3ដែរប្រមេតដាសក្អប់ហ្នឹងក៏នឹកថាអូនេះជាកូនរបស់អញហើយកូនដឹកសម្បែចានេះជាម៉ែរបស់អញចឹងពេលនោះចឹងណាបាទអត់មានដឹងថាកូនជាម៉ែទេអញ្ចឹងក៏ពនាងរូបដំណើរមកវិញមកដល់កលស្វ័យសួរជំរាបសួរដាច់ប្រចាំកោថាយើងបានបៀតបៀនគ្នាជាមួយកូនពេលនោះអត់ស្គាល់គ្នាទេឥឡូវនោះសូមដាច់ប្រចាំកោជាស្វាមីនឹងជាស្រ័យអត់ទោសមកយើងខ្ញុំផងចង់ខ្លាចកែងកូនមានកម្មពីវេរីអីក៏ហៅហោរាសាសមកទោះទាយមើលហើយក៏ដាក់វិន័យឲ្យប្របាទដៃខ្លីជាកូនហ្នឹងជីកស្រះ1001អង្គ1001អញ្ចឹងណាក៏ប្រាប់ថាមិនឲ្យកូនឯងជីកម្នាក់ឯងទេចាំឲ្យកងពលជួយជីកក៏ជីកដូចរាល់ហើយប្របាទដៃខ្លីជាកូនក៏ធ្វើវិធីបន់លេមាត់លេពាកហើយលើកសច្ចានថាបើសិនណាបើកាលណាតែពាំងបឹងបួររៀងអស់ឲ្យអស់ហោសកម្មពីម្ដាយអញ្ចឹងណាអូនបាទលោកតាយ៉ាងចប់តែប៉ុណ្នេះសិនចប់តែប៉ុណ្ណាសិនតែសូមអធិស្ឋានអត់ទោសផងកូនណាបាទបងប្អូនទាំងអស់គ្នាលោកតាគាត់មានប្រសាសន៍នេះគឺជារឿងព្រេងនិទានដែលពាក់ព័ន្ធនឹងប្រាសាទ
บายองเกาพองประสาทประเนียงสะกระอบนี่พองโดยลูกตาบ้านที่รอบข้าง បាទ ใน ប្រាសាទបបាត់ដៃខ្លីជាកូនផង ประสาทประบาดใดใครมีเทียนនៅខាងក្រោម បាទនេះផ្លូវនេះគុនផ្លូវនេះផ្លូវការបនាងគង់នៅយាងទៅមើលលបែងគេក្នុងក្រោមនៅចាន់ជុំក្រោម ចុះលោកតា ផ្លូវនេះ រឿងហ្នឹងចប់ត្រឹមហ្នឹងមែនហើយមានអីតទៅទៀតអីលោកតាអី តែគេចាប់តំណឹងណាពួកអីខ្ញុំឃើញចំពោះគេស្ដីថាប៉ុណ្ណឹងបានប៉ុណ្ណឹង បាទ ចេះ បាទ